សួស្តីបងប្អូនទាំងអស់គ្នានេះសកម្មភាពខ្ញុំជួសជុលព្រិល570ហើយថ្ងៃនេះជួបរបស់ពិតហើយគាត់ធ្លាប់ឲ្យជាងធ្វើតែមិនដឹងជាងណាធ្វើទេលេងកាវចាក់យើចេះហ្មងហើយដល់ហើយខ្ញុំវេទនាហ្មងធ្វើតាមក្រោយនេះហើយផ្ដាំទៅបងបងជាងដែលជួសជុលព្រិលផងបើសិនជាអត់មានពុំកាត់ជើងកាត់អីទេមេត្តាកុំចាក់កាវចឹងអីគ្នាអ្នកធ្វើក្រាក់ក្រោយវេទនាហើយដល់ហើយ ហើយនេះប្រភេទជើងពុំគេកាត់ឯងគេត្រូវកាត់ជើងពុំអញ្ចឹងឡើងវិញហើយបើយើងធ្វើបែបដាក់សកាវអញ្ចឹងនេះគ្នាអ្នកក្រោយវេទនាអើយចប់តែម្ដងអង្គុយឆ្កឹះអង្គុយកាត់កាវឡើងវិញហ្មងទៅអស់ហើយមួយទៀតនេះពេលដែលខ្ញុំជួសជុលហើយនេះជើងគៀនសងខាងដូចស៊ីនឡើងវិញទាំងអស់ធានាហើយដូចស៊ីន80%ទៅ90%បើបងប្អូនមានបញ្ហាបែកបាក់ព្រិលបើសិនជាខ្ញុំអាចជួសជុលបាន ហើយមេត្តាផ្ដាំទៅបងបងជាងដូចគ្នាបើបញ្ហាបែកបាក់អីកុំចាក់កាវទុកដូចសំណុំវាឡើងវិញរើជាងដែលមានជំនាញច្បាស់លាស់ឲ្យជួសជុលឲ្យអរគុណច្រើន។